អូយល្អល្អបងប្អូនអើយនេះសគូសតែម្ដងហ្នឹងនេះអឺមើលដៃសធម្មជាតិតែម្ដងបងនេះផ្អែមស្អិតតែម្ដងណានេះនេះនោះដើមម្ចាស់ដើមពិតពិតបងណាបាទនេះម្ចាស់ដើមពិតពិត100 200នេះមានពងនេះនោះណោះខាងនោះទៀតបងប្អូនបាទនេះបងប្អូនគ្នាខាងនេះខ្ញុំខានហូបប្រុសផ្អែមយូរឥឡូវនេះមកដល់ស្រុកភូមិមានហត់ផ្អែមបងប្អូនណាមកហើយមកមើលគេងាស់ឆ្កអស់គ្នាខានយូរបងប្អូនគ្នាអត់បាយបងអីហើយអត់បានទេអត់នេះបងប្អូននេះមកដល់កន្លែងផលិតឆ្កមកខានយូរបងប្អូនគ្នាចិត្តចិត្តតាឆ្នាំឲ្យខានឡើងថ្នោតវិញធ្លាប់មុនធ្លាប់ឡើងថ្នោតទេទៅឃើញអូននោះមិញរែកអូនឡើងខ្លួនឯងមែន អឺ អូអូដាក់ឡើង ចាអូលើ ខ្ញុំមុនខ្ញុំឲ្យខ្ញុំឡើងដែរហ្នឹងអឺខ្ញុំសុំហូបទីបានអត់ ចាហូបបង បាទនេះបងប្អូនអរគ្នា ចា ប្រហែលដើមបានប៉ុណ្ណឹងបង ឃើញជាឡើង3ដើមនឹង 3ដើម ចា អញ្ចឹងជួមានបានមកផ្ទះប្រហែល 5ផ្ទះ 5ផ្ទះមួយផ្ទះ1គីឡូទៅ ដាច់តិចតិចដែរបងឃើញជា4ទៅ5 ទៅបងណោះ ធម្មជាតិសុទ្ធ បងប្អូនអរគ្នាឥឡូវមកដល់ដើមមកដល់នេះនេះនេះមើលនេះនេះអានេះគេហៅពូងបងពូងខ្ញុំក៏ធ្លាប់បិទពូងនេះបងប្អូនអរគ្នាតែបើពូងនេះបើបិទមិនត្រូវគឺអត់ឆេះអត់ឆាត់ល្អទេឆ្កក៏អត់ល្អទេបាទនោះពូងមួយទៀតអញ្ចឹងប៉ុណ្ណឹងអស់អស់អស់បានទេបងប៉ុណ្ណឹង ហ្នឹងរីងបាន2ឯងបង បាន2ហ៎ ចា បាទនេះបងប្អូនអរគ្នានៅដល់ដល់កងបងប្អូននេះដងរែកនេះមិនមកមកសំខាន់ជួបងប្អូនអើយខានជួណាបងខ្ញុំខ្ញុំក៏ដឹករងថ្ងៃធ្វើសំណងដែរតែកាលពីមុនឡើងខ្នោតដែរបងប្អូនបាទនេះនេះញាក់សាច់សំណងបងប្អូនអើយនេះអត់មានក្បិតបាទតែឡូវដាក់មួយសិនបងប្អូនណាជប់ជប់កពុបកំហើយកូនរើយអត់បាទនេះដាក់មួយសិនគឺយើងបាទអូមានអាទូចអាធំហ่ะខែនេះបងប្អូនអាត្រជាក់ល្អណាស់បើមានបុកដាក់ទៀតអេមសៀមតែម្ដងបងប្អូនបាទទេបាទហើយបោះខ្មែរសុតសុតបងប្អូនជួយគ្រប់គ្រងផលិតផលក្នុងស្រុកបងប្អូនអរគ្នានេះស្គាល់កាកពេលទេអាអាសត្វអីបងនោះដែលនៅក្នុងនឹងខោសាច់គេ ចាន់បាក់ក នោះកចាន់បាក់កឥឡូវដល់ឃើញមានហ្មងឥឡូវ នៅខែនេះអត់តាន់មាន អញ្ចឹងកាលមុនសម្បូរកាលខ្ញុំធ្លាប់ដាក់មួយទៅ ដល់ខែ4នេះខែ5យើងទេខែ5 អូយបងប្អូនផ្អែមត្រជាក់តំណងមុនកាមេរ៉ាចុះទៀតទៀតមកនេះយ៉ារ៉ាផ្អែមស្អិតងុំតំណងបងណាវាមិនខុសពីទឹកដូងតែនេះផ្អែមធ្ងន់ជាងទឹកដូងទឹកដូងយើងស្រាលកាលនោះក្មេងៗចូលចិត្តនៅពពុះឆ្កងបងនេះតែឡាក់ណូនេះគេអាទឹកកបូលកបូលនេះឲ្យតែមានរូងអញ្ចឹងបងនិយាយទៅបេះចឹងនេះនេះរិចមករិចមកណាបាទនេះហើយយកគៀចឹងនេះអានេះគេហៅពពុះឆ្កតែនេះវាវាអត់តាន់ឆ្ក100 200មកអានេះអានេះគេហៅរៀងល្ងូឯងបងណាបាទខានយូរបងខានយូរបងនេះអីបងនេះតែនេះវាអត់តាន់នេះទឹកនោមគោបើឡើងជាទឹកនោមគោបាន50ដល់70ស្ករហ្នឹងបាទអានេះឆ្ងាញ់ហ្មងបាទតែជាតិហឹមទេដាក់ជាតិបងអើយឯពពុះអញ្ចឹងឃើញហូបអត់ហ៊ានហូបហ៎ពូឆ្ងាញ់ណាបាទហឹមនេះទេដូចកតាំងម៉ែអញ្ចឹងអត់អត់ដេះសល់ទេបងអត់ដេះសល់ទេណាជុងជុងយើងដាក់ណូតដាក់ស្រែអញ្ចឹងដាក់ឡើងខ្នោតបើឡើងខ្នោតផ្ទះប៉ុណ្ណាណីមានម៉ូតូមានអីជិះណាមិនមិនលុំលុំទេបងអានេះមកធុងម៉ាងនោះបងមកគេនេះ លេ5គីឡូបង 5គីឡូ5គីឡូមានបើមានកំង 5 5កន្លះ បាទ5កន្លះ ចាចាគេកំផ្លេចគេកំងចឹង អានេះគេកំងចឹងហ៎ ចា អានេះសុទ្ធគេកំងហ៎ ចា ហើយ5គីឡូហ្នឹងមួយថ្ងៃបានបើចាយទីថ្ងៃ ក្នុងមួយថ្ងៃចា ថ្ងៃបាន3ហ្នឹង ថ្ងៃបាន3 ថ្ងៃបាន3 5ចា តែនេះធម្មជាតិសុទ្ធមកលាយអីណាលាយអត់លាយស៊ីម៉ងលាយតោបៀទៅ ចា អូអានេះអានេះលាយលាយអីខ្លះសសយ៉ាងហ្នឹង អត់មានលេអីទេបងគឺយើងប្រើតែដាក់ទេពពេលហ្នឹង អូនេះកាពេលអូននោះ ចា ពេលធំហ៎មកថតនេះច្រើននេះនេះឃើញមានចាប់អារម្មណ៍បងប្អូនគ្នាកុំភ្លេច អត់ថាប្រើផលិតផលក្នុងស្រុកបងប្អូននេះជួយថាជួយជីវភាពកសិករយើងរួចជាបងប្អូនឡើងក្នុងជីវរដ្ឋអង្គភូមិអញ្ចឹងណាបានជាស្រ័យផងអត់សូវចេះនិយាយតែឃើញចិចតង់ថតអញ្ចឹងណាហើយនេះអានេះទៀតអូយល្អល្អបងប្អូនអើយនេះសគូសតែម្ដងហ្នឹងនេះអឺមើលដៃសធម្មជាតិតែម្ដងបងនេះផ្អែមស្អិតតែម្ដងណានេះនេះនោះដើមម្ចាស់ដើមពិតពិតបងណាបាទនេះម្ចាស់ដើមពិតពិត100 200នេះមានពងនេះនោះរកខាងនោះទៀតបងប្អូនបាទនេះអ្នកថតមើលឆ្កល់ឃើញហើយបាទឃើញហើយនេះហៅស្អីគេឆ្កល់ហីខ្ញុំភ្លេចបាត់ណាអូរហាត់ មិនហៅហាត់ កាលខ្ញុំនៅក្មេងៗបងប្អូនខ្ញុំនៅភូមិខ្ញុំអានេះសល់ប៉ុណ្ណេះកាលខ្ញុំនៅភូមិខ្ញុំកាលខ្ញុំក្មេងៗអត់សល់ទេលិតតន់អស់បាទលិតតន់អស់នេះគេតែអានេះនោះសល់ហ្មងអានេះឆ្ងាញ់អានោះមេរឿងល្អនេះអូខេណាទៅក្មេងអឺក្មេងយាមក្មេងយាមពងយាមពងណាគឺក្មេងៗចូលចិត្តហ្នឹងបងដល់ទៅវាយដល់លេងតែមកចំពេលឲ្យគាត់ ហើយមកផ្ទះហើយបាទឥឡូវនេះផ្ទះនេះចាប់ដើមនេះទៀតអេចិត្តបាត់នេះបងប្អូនឃើញក៏ជិលមិនក្បេតរំធំបាយណាបាទចេះស្អីមិនក្បេតរំធំបាយក៏ឈ្នះ ហើយ2026ចេញបិទស្នៀត បាទ លេងប្រើក្បិតឈ្នះប្រើក្បិតចិត្តមិនក្បេតរំធំបាយណាទៅច្រឡំបាត់ចេះមកបងនេះក៏បាត់ចេះមកតែខានយូរីស្កងបងគាត់ថតបងប្អូនឃើញតែបងប្អូនខ្លះស្គាល់បងប្អូនខ្លះក៏ភ្លេចដែរបាទនេះបាទអានេះស្គាល់ទេបងស្គាល់ទេអានេះគេចឹងបងដាក់ដាក់ធ្វើធ្នត់គេជុលបំផុតគឺនឹងហើយនេះគឺអាកោវឹកកោវឹកហ្នឹងឲ្យលៀងពងលៀងពងខ្ជិលអប់ពងក៏ខ្ជិលដែរតែប្រើមុខជូរឯបាទក្បួនវាមានអប់វាមានស្រស់បាទមិនចឹងទេបងណា ចា អាអប់ឲ្យស្រស់ណាល្អជាងធ្នត់ខ ធ្វើបើយើងប្រើអំពងស្អីយើងអប់តែសម័យឥឡូវគេប្រើអំពង ច ចអញ្ចឹងគេស្រស់បងចា គេស្រស់ជាមួយទឹកធ្នត់ឬស្រស់មួយទឹកយើងធម្មតា ស្រស់មួយទឹកក្តៅយើង អញ្ចឹងអត់ស្រស់មួយទឹកធ្នត់ទេណា ចា អូចេះស្គាល់គ្នាចាំខ្ញុំដាក់លេខទូរស័ព្ទនិងវីដេអូបើបងប្អូនចង់ទំនាក់ទំនងបាទនោះភូមិអីគេ គុំចាំទៀត ភូមិចอមខៀនឃុំ គុំធ្លោតជុំ ឃុំនជុំស្រុកក្រកោខេត្តពោធិ៍សាត់និយាយទៅដូចចិត្តចេះមានធីមនត់ជួយដែរទេបាទបាទហើយបងប្អូនកុំភ្លេចនេះអឺឆ្ងល់ចេះបងបាច់បើអញមិនជួយឃើញតាកនេះសបាច់បើអញមិនក៏អត់សវិញ កសមិនទេ បចាចូលដាក់ឡើងវិញវិញទៅដាក់ឡើងនៅណាទេណែមុននិយាយលេងទេមក ចា បានស្បាយហ្នឹងហើយបើបងប្អូនចង់បានស្ករហ្នឹងហើយចាំខ្ញុំអោយលេខទូរស័ព្ទគាត់គាត់ធានាថាសុទ្ធ100%បាទណាបាទគាត់អត់ដាក់អីទេដាក់តែកាពេលអត់លេខគីមីទេណាអានេះសុទ្ធគេកំងអស់ហើយបាទបាទគេកំងបាទកំងអញ្ចឹងទីចិនអោយបានពីម្ចាស់ដើមធានាគុណភាព100%មកបាទបាទហើយបើបងប្អូនចង់យកថែមទៀតខ្ញុំអត់ដឹងថែមប៊ីចេងថែមទឹកម៉េះទៀតអាហ្នឹងក៏វាថែមទឹកត្រីថែមប្លន់តន់អញ្ចឹងទៅ បងប្អូនអរគ្នាថ្ងៃនេះពួកប៊ីមកដល់កន្លែងរោងចក្រផលិតស្ករខ្មែរស្ករត្នោតបងណានេះគឺរោងចក្របងប្អូនខ្លះប្រហែលជាអត់ដឹងការផលិត ឆាក់ដៃដៃ បាទនេះឃើញទេមកផ្ទះនំផ្ទះទៀតបាទបងប្អូនអរគ្នាកុំភ្លេចបាទនេះបើចង់បានស្ករត្នោតសិត100 200បាទគឺមកដល់នេះឃ្លាំងតែម្ដងបាទបាទមកដល់ឃ្លាំងឥឡូវផលិតតែម្ដងបាទនេះបាទឥឡូវផលិតស្ករមិនផលិតនុយក្លីអែរទេកុំច្រឡំបាទនេះគឺធម្មជាតិពិតពិតតែម្ដងណានេះនេះបាទមិននំគោទេបងបាទគឺស្ករត្នោតបាទនេះដៃសុតសុតតែម្ដងបាទនេះរុងមកដល់រុងចាក់ផ្ទាល់បងប្អូននេះរុងចាក់ផ្ទាល់នេះរុងចាក់ផ្ទាល់នេះខាងនេះបាទរុងចាក់ផ្ទាល់បងប្អូនបាទនេះម៉ាស៊ីននេះមិនម៉ាស៊ីនជប៉ុនម៉ាស៊ីនខ្មែរអត់ចាក់តាំងទេលេចប្រើកម្លាំងសិនមកឡើងសាច់ដុំបាទហមហ៎ ខ្ញុំខាញ់មកបងប្អូនគ្នាអូសបាត់ហើយនេះដាក់ម៉ាត់ទៅបងប្អូននេះតែមើលមើលបាញ់គាត់បើឆ្កែនៅព្រុសបើខ្ញុំនៅតូចវាយចឹងត្រូវដៃញឹកហ្មងបាទបាទអញយកចាងុយតែម្ដងបងបាទបងប្អូនកុំភ្លេចចង់បានតាក់ទងដាក់លេខមកគាត់ផ្ញើឲ្យ24ក្រុងណាបាទនេះសកម្មភាពបាទកំឡោះស្រុកស្រែបាទនេះថាសុតនេះថាស៊ីនតែម្ដងបាទអត់ជាតិគីមីទេបងកំឡោះស្រុកស្រែហ្នឹងជួយការងារម៉ែ ប្រទេសបានពោះពោះខាងហើយញាប់ពី ក្នុងការផ្សព្វផ្សាយដល់ដៃអតិថិជនដែលគាត់ចង់បានស្ករត្នោតពិតអីចឹងណា អូរហ័សនេះអានរបស់ចាស់បង អេបងប្អូនគ្នាវីដេអូខ្ញុំមានតែប៉ុណ្្នេះអរគុណជម្រាបលាជួបគ្នាក្រោយបាយ។